្នុងថ្ងៃនេះគឺជាវិស័យស្របឆ្នាំស្អាតណាសម្រាប់ឈុតតាំងនឹងប្រមមអាចតាំងបានណាបើស្រឡាញ់អាចឆាត់បានក្នុងថ្ងៃនេះគឺជាវិស័យស្របឆ្នាំស្អាតណាសម្រាប់ឈុតតាំងនឹងប្រមមអាចតាំងបានបើស្រឡាញ់អាចឆាត់បានក្នុងថ្ងៃនេះគឺជាវិស័យស្របឆ្នាំស្អាតណាសម្រាប់ឈុតតាំងនឹងប្រមមអាចតាំងបានបើស្រឡាញ់អាចឆាត់បានក្នុងថ្ងៃនេះគឺជាវិស័យស្របឆ្នាំស្អាតណាសម្រាប់ឈុតតាំងនឹងប្រមមអាចតាំងបានបើស្រឡាញ់អាចឆាត់បានក